បាទសួស្តីអ្នកទាំងអស់គ្នារីរាយស្វាគមន៍ជាមួយនឹង Channel របស់ខ្ញុំបាទទៀតហើយបាទគឺ Channel ដំសំនៀងបាទអញ្ចឹងនៅក្នុងថ្ងៃនេះ Channel របស់ខ្ញុំបាទគឺនឹងអ្នកបង្ហាញអ្នកទាំងអស់គ្នាអំពីប្រភេទត្រីក្រាមទៀតហើយបាទអញ្ចឹងត្រីក្រាមគឺបានរៀបចំឲ្យហើយគឺនៅពីខាងក្រោយរបស់ខ្ញុំហ្នឹងមើលទៅគឺនៅក្នុងកែវកញ្ចក់ដ៏ស្អាតហ្នឹងក្រោយហ្នឹងបាទអញ្ចឹងគឺសិតតែជាប្រភេទត្រីក្រាមដែលយើងទៅយកមកថ្មីបាទអញ្ចឹងយើងនឹងទៅតាមដានវីដេអូហ្នឹងទាំងអស់គ្នាតើខ្ញុំមានអ្វីប្លែកមកបង្ហាញអ្នកទាំងអស់គ្នាប៉ុន្តែមុននឹងយើងទៅតាមដានវីដេអូហ្នឹងសម្រាប់បងប្អូនដែលចូលចិត្តវីដេអូហ្នឹងបាទសូមបងប្អូនជួយចុច like ហើយនឹងចុច Subscribe ឬក៏ចុចសញ្ញាកណ្ដឹងនៅវាខាងក្រោមបាទអរគុណច្រើនបាទអញ្ចឹងយើងកុំឲ្យខាតពេលយូរយើងនឹងទៅតាមដានវីដេអូហ្នឹងទាំងអស់គ្នាតើនឹងមានអ្វីប្លែកនៅក្នុងថ្ងៃហ្នឹង OK let's go បាទហើយសួស្តីម្ដងទៀតសម្រាប់ព្រឹកនៅថ្ងៃនេះបាទអញ្ចឹងនេះគឺជាប្រភេទត្រីខ្ញុំដែលខ្ញុំបានរៀបចំដាក់នៅក្នុងកែវហ្នឹងបាទដែលយើងទៅយកមកថ្មីពីថ្ងៃមុនចំណែកខាងនេះវិញគឺយើងអត់មានកែវដាក់ទៀតគឺយើងមានតែដាក់ដបហើយដាក់ធុងដាក់កដុងបាទនេះគឺជាប្រភេទត្រីគឺលយៗមែនតើបាទដែលយើងយកមកថ្មីបាទអញ្ចឹងថ្ងៃនេះគឺមានគ្នា2នាក់ទៀតមកជួយបាទគឺមានភិរមបាទខាងនេះគឺប្រូញ៉ាគឺបានស្គាល់ហើយកាលពីវីដេអូមុនមុនបើចង់ស្គាល់ច្បាស់ទៀតគឺយើងអាចទៅមើលនៅវីដេអូមុនបានបាទដែលខ្ញុំបានដាក់ link នៅខាងក្រោមបាទអញ្ចឹងគ្រាន់តែដឹងថាមានត្រីថ្មីភ្លាមអញ្ចឹងគឺប្រូញ៉ាគឺបានមករមើលតែម្ដងដើម្បីយកទៅហ្វឹកហាត់រោត្រីហ្នឹងយកទៅហ្វឹកហាត់ឲ្យវាខ្លាំងជួលវាខ្លាំងប៉កែបាទអញ្ចឹងគាត់បានរើហើយគឺគាត់ស្រឡាញ់ត្រីមួយដើម្បីយកទៅហ្វឹកហាត់វាបាទអញ្ចឹងយើងនឹងទៅមើលវាអ្នកគ្នាបាទអញ្ចឹងមុនទៅមើលគឺដាក់ឲ្យវាអួតមើលសិនតើត្រីហ្នឹងកុំឃើញតែវាអញ្ចឹងមិនតែវាអត់ចេះអួតដកกระดาษចេញបាទกระดาษចេញមកតើវាចេះអួតឬអត់ត្រីហ្នឹងមើលខាងនេះមុនបាទគឺចេញមើលរាងគឺអេមអេមមែនទែនបាទហើយយ៉ាឃើញទៅគឺប៉ិនចង់ប៉ិនមេដៃញ៉ាំគីឡូរបស់វាគឺគីឡូខ្ទង់ធំមែនទែនបាទហើយគីឡូដល់គីឡូ50 50 60គីឡូហ្នឹងមិនស្រាលទេជិតដល់100គីឡូហ្នឹងជិតដល់100ក្រាមអញ្ចឹងមើលនេះបាទអញ្ចឹងគឺអេមអេមមែនទែនគឺសម្រាប់បងប្អូនណាដែលចង់បានយកទៅដាក់លម្អផ្ទះឬមួយក៏ដាក់លម្អហាងអាចតងមក Channel របស់ខ្ញុំបាទបានដែលមានឈ្មោះថាឧត្តមសំនៀងបាទឬក៏បងប្អូនអាច comment ដាក់ខាងក្រោមជាលេខទូរស័ព្ទមកចាំខ្ញុំតាក់ទងទៅអញ្ចឹងអាស័យដ្ឋានគឺនៅតាពាំងប្រាសាទខេត្តឧត្តរមានជ័យបាទអញ្ចឹងសម្រាប់ព្រឹកនេះគឺប្រូញ៉ាគឺបានរើសត្រីមួយហើយតាយកត្រីមួយណាបាទឃើញត្រីមួយណាស្រឡាញ់ត្រីមួយណាស្រឡាញ់នេះមួយហីហ្នឹងហើយស្រឡាញ់ពណ៌ខ្មៅនឹងមួយស្រឡាញ់ផ្សេងទៀតអត់មានយកផ្សេងទៀតទេអូខេប្រូញ៉ាគឺបានស្រឡាញ់ពីរហ្នឹងបាទស្រឡាញ់ពីរហ្នឹងជំរើសគឺមានពីរហ្នឹងអញ្ចឹងចង់យកមួយណាយកទៅលេងមុនយកខ្មៅយកខ្មៅទៅហាត់មុនហីអូខេអញ្ចឹងប្រូញ៉ាគឺគាត់បានយកអាខ្មៅនេះយកទៅហាត់មុនបាទដកចេញសិនបាទដាក់នេះវិញកុំឲ្យច្រឡំបាទបន្តមួយទៀតគាត់នឹងនេះមើលពណ៌ក្រហមនេះនេះគឺជាប្រភេទត្រីត្រីស្រែឬក៏យ៉ាងថាត្រីព្រៃត្រីកាត់សៀមបាទមើលទៅគឺរាងរបស់វាគឺមើលទៅរហ័លមែនទែនបាទមើលទៅទ្រាំយើងដាក់ក្នុងកែវវាប៉ះគ្នាទៀតគឺបាញ់និយាយទេហើយសួរថាត្រីខ្ញុំអស់ប៉ុណ្ណឹងអីអត់មានទេគឺនៅតាំងពីនៅក្នុងលូខាងនោះក៏មានដែរក្នុងពីងទៀតហើយក្នុងកធុងនឹងទៀតអញ្ចឹងគឺចង់បានគឺអត់ខ្វះទេអាចតទៅមកបានបាទអញ្ចឹងគឺត្រីនឹងគឺរឿងអេមអេមមែនទែនបាទទិញច្រើនម្នាក់ខាងនេះច្បាស់ដេញជូនបាទទិញតិចច្បាស់ខ្លួនឯងហើយនេះគឺពណ៌ស្លែបិចខាងកាត់ភ្លើងតិចតិចតែខាងនេះវិញគឺមើលទៅគឺកាត់ភ្លើងគឺចូលទៅដល់70%ហើយមើលជើងសេះរបស់វាឬហើយជើងចង្កឹះរបស់វាអញ្ចឹងគឺអេមអេមមែនទែនបាទតែប្រូភិរមគឺពេញចិត្តអាពណ៌ហ្នឹងបាទពណ៌ហ្នឹងគឺពណ៌ផ្លេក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 កាត់ភ្លើងគឺត្រីគឺពណ៌កាត់ភ្លើងតិចតិចគឺមើលទៅគឺឆ្លក់ស្អាតតែម្ដងហើយខាងនោះគឺសាហាវមែនទែនហក់ខំកញ្ចក់ទៀតហើយអាចនឹងបាក់ថ្មិញហើយខាងនោះបាទដាក់នេះក៏ដាញ់ហើយ ហ្នឹងហើយដាក់គីឡូមកដាក់មកមក វាដេញអាន ដេញ នេះប្រូញ៉ាយកមួយចាំមានរោអីយើងមកដាក់នេះគឺប្រូញ៉ាគឺគាត់បានស្រឡាញ់មួយហើយគឺត្រីពណ៌ខ្មៅតោះចាប់ដាក់ដល់យកខ្លួនឯងទៅស្រឡាញ់ពណ៌ណាចាប់យកមួយហ្នឹងចាប់បានហើយចាប់មុតកញ្ចក់អឺតោះស្រឡាញ់ពណ៌ហ្នឹងអីអីពណ៌ហ្នឹងបាទ ដាក់ក្នុងនេះមកប្រយ័ត្នលួច តោះ ដាក់លើនេះ ពណ៌ហ្នឹង ហើយវារុះចូលដាក់ដី តោះចាប់សិន អត់ចូលនេះមកប្រយ័ត្ន បាទនេះយកកត្រងហ្នឹងដងវាទៅដួសវាទៅដងហ្នឹងស្រឡាញ់ពណ៌នឹងខ្មៅហ្នឹងយកទៅប្រហាត់ឲ្យខ្លាំងសិនចាំយកមកសាក់គ្នាវិញតាដួសបាទនេះធ្លាក់បានអត់ដួសឲ្យចាំដៃយ៉ាត់ធ្លាក់ចាក់ចាក់វាទៅក្រោមសិនក៏បានដែរចាក់ចូលក្នុងធុងហ្នឹងខ្ញុំចាប់វាចូលក្នុងហ្នឹងហើយខ្ញុំចាប់វាចាប់វាដាក់ដបទៅចាប់ខ្លួនឯងទៅត្រីរបស់ខ្លួនឯងបាទអញ្ចឹងគ្រាន់តែដឹងថាមានត្រីភ្លាមគឺប្រញាមករោតែម្ដងអីយ៉ាធ្លាក់ទៅក្រោមវិញហើយចាប់ដាក់ឲ្យស្រួលបួលយកងាប់លើហើយអូខេដាក់ក្នុងដបបាទអាយ៉ាបានមួយហើយមើលតិចមើលសម្មើត្រីប្រញាស្រឡាញ់មួយណាអើថាធ្លាក់ម្ដងពីរដងតែអត់បញ្ហាទេឲ្យតែម្ចាស់ខ្លាំងគឺយកទៅគឺប្រហាត់ត្រីគឺមើលទៅគឺដបនឹងមួយគឺដាក់ត្រីនឹងគឺដាក់កើតទេទៅដល់ចាំរកដបណាតលាយកមកដាក់មកដោយសារតែដបនឹងដាក់ទៅគឺចង្អៀតបាត់ហើយបាទហ្នឹងហើយហ្នឹងហើយមកនេះត្រីយកទៅប្រហាត់វាឲ្យខ្លាំងខ្ញុំយកមកសាកជាមួយត្រីពូវិញអូខេបាទអញ្ចឹងយើងមកមើលត្រីរបស់យើងវិញ ញ៉ាគង់មានថ្ងៃប៉ះមួយរបស់អញទេសំភ័យ បាទមកមើលត្រីរបស់យើងវិញគឺនេះអូខេខាងនេះរបស់មេភិរមគេស្រឡាញ់អាពណ៌ហ្នឹងអាហ្នឹងអីហ្នឹងអីអាយ៉ាដាក់ដៃដៃក៏វាហ៊ានដែរមក ចិត្តសឿងសឿង អូខេចិត្តសឿងខ្លាំងណាស់បាទអាយ៉ាមកខាងនេះគឺសាហាវសាហាវមែនតើអាយ៉ាឃើញគ្នាគឺចង់តែខំបានហើយប៉ុណ្ណឹងសិនមកខ្លាំងពេកអស់ច្រមុះបាទមើលខាងនេះអាយ៉ាខាងនេះរត់បុកលបុកនឹងម្ដងបាទសម្រាប់បងប្អូនណាដែលពេញចិត្តត្រីមួយណាគឺអាចកំងបានដាក់លេខរៀងបានគឺចង់បានត្រីមួយណាគឺអាច short screen មកចង្អុលបង្ហាញមកគឺខ្ញុំនឹងទុកឲ្យបាទគឺត្រីរបស់យើងគឺនៅមានផ្សេងទៀតគឺ MM មែនតើ អាចជឿយកលេងសិនបាន អីចាគឺតម្លៃគឺធូរថ្លៃមែនតើអត់ថ្លៃទេបាទមើលពីហ្នឹងទៅ អាចយក គឺស្អាតមែនតើអញ្ចឹងសម្រាប់បងប្អូនណាដែលមានហាងដូចលក់ទូរស័ព្ទអីហ្នឹងបាទមានទូកញ្ចក់មានអីយកទៅដាក់មុខតូបខ្លួនឯងទៅដាក់ត្រីនឹងពីមុខឲ្យវាអួតគ្នាលេងអាយ៉ាមើលទៅគឺមានអារម្មណ៍ថាវាតាក់ទាញធ្វើឲ្យចង់ចូលធ្វើឲ្យអ្នកទិញហ្នឹងគឺចង់ចូលចូលទិញអូខេតាបាទគឺអែមមែនតើអាយ៉ា ចូលចូល នេះមើលទៅគឺស្អាតស្អាតមែនតើបាទសម្រាប់បងប្អូនណាដែលស្រឡាញ់ត្រីបាទគឺបងប្អូនណាដែលស្រឡាញ់ត្រីគឺអាចជាវយកទៅចិញ្ចឹមបានស្រឡាញ់ចូលចិត្តដូចខ្ញុំវិញគឺចូលចិត្តត្រីហ្នឹងមែនតើ បើសម្រាប់អ្នកនៅខេត្តដ៏មានជ័យអាចជាយកលេងបាន បាទឥឡូវនេះគឺវាបានអួតគ្នាហើយថ្ងៃនេះគឺយើងមកមើលការសម្ដែងរិទ្ធរបស់វាបើគឺយ៉ាបើគឺទុយហើយបើស្រែងហើយបាទអាខាងលើគឺហៅថាព្រុយលើបាទហ្នឹងគឺហៅថាព្រុយក្រោមហើយនឹងកន្ទុយវាកន្ទុយវាគឺបើកហើយអត់មានត្រចៀកទេអូខេគេហៅថាត្រចៀកតែតាមពិតគឺ ឈ្មោះវាគឺហៅថាជាសកីស្អាតណាអូខេស្រឡាញ់មែនតើ សម្រាប់អ្នកលេងត្រីអាចយកទៅចូលគ្នាលេង យកមកពណ៌ពណ៌គឺស្អាតស្អាតមែនតើធំធំមែនតើខ្នាតហ្នឹងគឺខ្នាតធំបាទញីក៏មានដែរមិនថាមានតែត្រីឈ្មោលទេសំបីតែត្រីញីក៏មានដែរអាចមកមើលបាន ត្រីរបស់ប្រូប៉ោះ បាទត្រីញីគឺមិនខ្វះទេបាទសម្រាប់ខាងនេះគឺត្រីបាពូញ៉ាដែលយកគឺ10តូចគឺមិនចាប់មិនធ្លាក់ពី3ដងហើយតែបញ្ហាទេនៅតែមានកម្លាំងមកអួតបញ្ចេញរាងបាទគឺ MM មែនតើបាទមើលទៅ ខ្ញុំគឺស្ពៃហើយ បាទ កុំខ្លាចណាក៏ដោយ ត្រីរបស់យើង បាទអរគុណច្រើនបងប្អូនដែលបានទស្សនាវីដេអូហ្នឹងតាំងពីដើមរហូតដល់ចប់អញ្ចឹងវីដេអូរបស់ខ្ញុំគឺបង្ហាញបងប្អូនអំពីត្រីក្រាំបាទដែលបានបង្ហាញមុនហ្នឹងបាទអញ្ចឹងសម្រាប់បងប្អូនដែលពេញចិត្តវីដេអូហ្នឹងបាទបងប្អូនកុំភ្លេចជួយចុច like ឬមួយក៏បងប្អូនចុច Subscribe ចុចសញ្ញាកណ្ដឹងនៅខាងក្រោមបាទអរគុណច្រើនហើយអញ្ចឹងយើងនឹងទៅជួបគ្នានៅវីដេអូបន្តបន្ទាប់ប្លែកៗអំពីត្រីក្រាំរបស់ខ្ញុំទៀតនៅវីដេអូថ្មីៗនៅពេលក្រោយបាទអរគុណច្រើនបាយបាយ។